ប្រទេសជប៉ុនសម្រាប់ជោគជ័យខ្លាយជាប្រទេសទី 5 ដែលបានចោះចោតយានអវកាសរបស់ខ្លួននៅលើផ្ទៃនៃថានប្រច័នព្រឹត្តិការណ៍ដ៏អស្ចារ្យសម្រាប់ប្រជាជាតិរបស់ជប៉ុនគឺការចោះចោតនៅលើផ្ទៃប្រច័នពីសំណាក់ជារបស់ខ្លួនបានកើតឡើងនៅយប់ថ្ងៃសុក្រឈានចូលថ្ងៃសៅរ៍ជប៉ុននេះដែលនេះគឺជាកិច្ចការដ៏អស្ចារ្យមួយជប៉ុនខិតខំធ្វើជាយូរណាស់មកហើយ នៅទីបំផុតកិច្ចខិតខំប្រឹងប្រែងរបស់ជប៉ុនជាច្រើនឆ្នាំបានសម្រេចជោគជ័យខ្លាយជាប្រទេសទី 5 ដែលបានបញ្ជាយានអវកាសរបស់ខ្លួនចោះចោតនៅលើផ្ទៃប្រច័នដើម្បីធ្វើការស៊ើបអង្កេតបន្ទាប់ពីអតីតសហភាពសូវៀតសហរដ្ឋអាមេរិកប្រទេសចិនហើយនិងប្រទេសឥណ្ឌាយានអវកាសរបស់ជប៉ុននេះមានឈ្មោះថា Smart Lander for Investigating Moon ហៅកាត់ថា SLIM យាននេះត្រូវបានបញ្ចេញកាលពីខែកញ្ញាឆ្នាំ 2023 ចេញពីមជ្ឈមណ្ឌលអវកាសរបស់ជប៉ុនដែលមានឈ្មោះថា Tanegashima ដែលស្ថិតនៅក្នុងខេត្ត Kagoshima យាន SLIM នេះពុំមានផ្ទុកអវកាសយានិកទេហើយបានធ្វើដំណើរចោះចោតនៅលើផ្ទៃប្រច័នកាលពីរាត្រីថ្ងៃសុក្រឆ្លងចូលថ្ងៃសៅរ៍យប់មិញនេះបើទោះបីជាយាននេះបានចោះចោតចំគោលដៅក៏ប៉ុន្តែមានបញ្ហាបន្តិចបន្តួចនេះបើយោងទៅតាមអ្នកបច្ចេកទេសរបស់ជប៉ុន បញ្ហានោះគឺការមិនដំណើរការនៃបន្ទះថ្មថាមពលប្រតិទិនដែលស្ថិតនៅលើយាននោះការប្រជែងផ្នែកអវកាសនេះបានកើតឡើងចាប់តាំងពីសម័យសង្គ្រាមត្រជាក់មកម្ល៉េះដោយប្រទេសជឿនលឿននីមួយៗខិតខំធ្វើការសិក្សាស្រាវជ្រាវបង្កើតយានដែលអាចហោះទៅកាន់ផ្ទៃប្រច័ននិងធ្វើការសិក្សាស្រាវជ្រាវនៅទីនោះឬក៏អាចទាញយកធនធាននៅពេលណាមួយក្នុងពេលអនាគតម្យ៉ាងមួយទៀតការបញ្ជាយានឲ្យទៅចោះចោតនៅលើផ្ទៃប្រច័នឬនៅក្នុងភពណាមួយទទួលបានជោ
ដោយឡែកសម្រាប់ការចោះចោតយានអវកាសរបស់ជប៉ុននៅលើប្រទេសប្រចាំកាលពីយប់មិញនេះជុំទៅតាមអ្នកវិទ្យាសាស្ត្រ Hitoshi Kuninaka ដែលជាប្រធានវិទ្យាស្ថានវិទ្យាសាស្ត្រអវកាសរបស់ជប៉ុនបានដឹងថាយានអវកាសនេះកំពុងតែធ្វើការផ្ទេរទិន្នន័យផ្សេងៗដែលវាស្រូបបានមកកាន់ផែនដីរបស់យើងប៉ុន្តែអ្វីដែលគួរស្ដាយនោះគឺថ្មស្រូបថាមពលព្រះអាទិត្យរបស់វាមិនដំណើរការដែលมันអាចឲ្យវាមានថាមពលគ្រប់គ្រាន់នៅក្នុងការរស់រានមានជីវិតបានយូរមកនោះឡើយយ៉ាងណាក៏ដោយនេះក៏ជាជោគជ័យមួយរបស់ជប៉ុនផងដែរដោយសង្ឃឹមថាវានឹងអាចរស់រានមានជីវិតរយៈពេលប្រហែលម៉ោងបន្តទៅទៀតដើម្បីស្រូបយកទិន្នន័យផ្សេងៗផ្ទេរមកកាន់ផែនដីសម្រាប់លោកគូនីណាកាការចោះចោតដ៏ជោគជ័យលើកនេះយ៉ាងហោចណាស់ក៏វាបានបង្ហាញឲ្យឃើញពីស្នាដៃដ៏ធំធេងនិងជោគជ័យមួយចំនួនទៀតសម្រាប់វិស័យអវកាសរបស់ប្រទេសជប៉ុននៅចំពោះមុខភាពជោគជ័យមួយនេះនាយករដ្ឋមន្ត្រីរបស់ប្រទេសជប៉ុនលោក Fumio Kishida បានលើកឡើងតាមរយៈបណ្ដាញសង្គម X ថារដ្ឋាភិបាលជប៉ុននៅតែបន្តគ្រប់គ្រងយ៉ាងខ្ជាប់ខ្ជួនចំពោះវិស័យអវកាសហើយចូលរួមដោះស្រាយរាល់បញ្ហាដែលកើតមាននៅក្នុងវិស័យមួយនេះគូជំរាបផងដែរថាសម្រាប់អង្គការ NASA ដែលជាទីភ្នាក់ងារអវកាសដ៏ល្បីល្បាញបំផុតនៅក្នុងពិភពលោកនៃសហរដ្ឋអាមេរិកមានបណ្ណការបញ្ជូនមនុស្សទៅកាន់ឋានប្រចាំសាជាថ្មីនៅក្នុងឆ្នាំ2026